នៅផ្ទះមិនមែនបងនៅផ្ទះម៉ែនៅផ្ទះយើងស្រុកស្រែលោកម្ចាស់ស្លមជូកូនជែកបងម្រះប្រៅបងម្ដែងត្រីកញ្ចាស់អូយឆ្ងាញ់អើដាក់ផ្លើអីទឹកវិញណែដាក់ផ្លើទឹកវិញមិនខ្លួនដាក់ផ្លើអស់លេងចឹងអើម្រះស្រូវបងអូនចង់ពីសាអីកូនជែកយើងតាមសុខសែញ៉ាំផងតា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 បុកអាតម្លាក់លេងបុកតិចតាំងនឹងវេសម្លោះជូតនេះធានាថាឆ្ងាញ់ពេញចិត្តបកទីតាំងតាចង់ភាសាអីចង់មើលទេណាណែអីកចោជារៀបសួរបងពីសារ៉ាត់អាមេរិកញ៉ាំផងអ្នកគ្រូតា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 ចេញអូយកូនដាក់អោឲ្យពេញមើលកូនអត់ដាក់អស់ពេញហើយអូយឆ្ងាញ់ណាស់បងអូនទាំងអស់គ្នាចា៎បើគេលក់នៅផ្សារអត់មានមើមទេប៉ុន្តែយើងគោះខ្លួនឯងនៅតាមស្រុកស្រែយើងចាំយើងគោះតាមមើមមកទៅយើងស្លោទៅពីផុសឆ្ងាញ់ណាស់សួស្តីបងស្រីសុខសប្បាយជាអត់ចាអរគុណសុខខ្លះទុកខ្លះជីវិតប្រព្រឹត្តទៅប្រែប្រួលគ្រប់ពេលវេលាចាម៉ែកូនចេះនោះស្លាទាំងអស់ហ៎ឆ្លាតពេកដែរអូនដាក់ភ្លើងអូដាក់ផ្កងផ្កងកូនអត់ដាក់ប៉ុណ្ណឹងឯងកូនដាក់ទៀតណូអត់មានត្រូវដាក់ចឹងឯងកូនតែមើលដាក់បកកាត់ភ្លើងមកឆែមសាឲ្យលែលើដាក់កស៊ូទៀតនោះសួស្ដីមីញ៉ាំបាយមួយពេលផងមិញដាក់ដាក់អូយម៉ាមើលអស់មើលអស់មើលអស់បាទណាអត់ចេះផ្គងចេះចិត្តសម្លរហ្នឹងណាតានេះកូនជ័យតាធានាថាឆ្ងាញ់ហ្នឹងប៉ណ្ណឹងបាទនេះចិត្តអត់ម៉េ
ម៉ែដាក់ដៃនេះទៀតអូសាក់នេះលើលោកកណ្ដាលណាម៉ែនេះគេមកលោតទៅអស់ម៉ែបាទេមកកណ្ដាលនោះមកទីនោះអញ្ចឹងមកមកទីនោះដែរលោកលើមរិទ្ធសូនអ្នកគ្រូចន្ទារៀនដល់ណារៀនអូប្រសិទ្ធរៀនដល់ណាចន្ទារៀនអត់ឃើញសូត្រអ្នកគ្រូស្ដាប់អ្នកគ្រូសុំមួយបត់ផ្លូវណាទៅផ្ទះម៉ែក្មេកកថាហ្នឹងដបងអេដបងមិនបត់ហ្នឹងចង់អីតើបងកថាម៉េចបាត់ទៅទៅទៅរោផ្ទះវាយក្មេខាងជ្រៀងយូរចង់វិចអង្គជិះម៉ូតូទៅផ្ទះម៉ែក្មេកណែបងម្រះប្រើអូយឆាញ់សឡប់បងប្អូនតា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 តម្លាក់លេខបោកទីតាំងប្រាប់ពីកម្ពស់នឹងគីឡូផងគីឡូច្រើនចឹងទៅផ្ញើរឿងច្រើនចឹងទៅញ៉ាំច្រើនសំឡាមជូកូនចេកបងម្រះប្រៅណាបងអូនទាំងអស់គ្នាចាហូចទៅណែឯណាម៉ែធម្មទេសមានតណាណែម្ទេសយើងក៏ស្រែដែរណែបងអូនណែបងជំរាបសួរចាអណាប៉ុនញ៉ាំម្ទេសក្តៅក្តៅសម្លម្ជូរបានតែក្តៅក្តៅទេសម្លម្ជូរបានតែក្តៅក្តៅទេញ៉ៅអូនច្រើនពេកដឹងម៉ែហ៎អូនមកយាយទៅដងទឹកឲ្យយាយដាក់នេះទៅឲ្យយាយលាងនេះតោះបងប្អូនខ្ញុំឆ្លោឲ្យឃើញបន្តិចតោះម៉េចហ៎កូនកូនចាញ់ពីកន្លែងហ្នឹងតោះម៉ាក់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 នេះវិញកូនកូនចាញ់លឿនចាំម៉ាក់ព្រើហត់ឲ្យយកអីមកចាំម៉ាក់តិចមកអាធៀមហើយម៉ាក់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 ម៉
ព្រះអានិជោណាអូនដាក់ទឹកទៅពេកទៅពេកទៅទឹកខាត់ធំនឹងម៉ៃក្មេកបានគឺធំនឹងភ្លើងបានណាដូចតែសម័យលើអត់ធំទេផ្សេងៗសម័យនេះគឺមកមកមានគេថាស្រីៗសម័យនេះគេថាសម័យពីដើមហុកហុកដល់ជ្រុងនេះណាសម័យពីដើមស្រីស្រីពវរចក្រានមិនជុំតែសម័យនេះអត់ទេណាកុំច្រឡំចាពីដើមហុកដល់ស្រីសម័យនេះគឺមានភាពរំងំតស៊ូណាស់ណាម៉ែនេះណាយកដល់ទីដើមហុកណាស់អត់អីទេខ្ញុំមែនគេមកហុកចាអានតែនេះឆ្នាំលោកហើយនឹងវាយបងខ្វាក់ហើយហាវានឹងចាក់ពុយស្ត្រីអឹងក៏មាត់មើលមិនពងឡាយស្ត្រីសម័យនេះគឺជាស្ត្រីដែលអង្គអាចក្លាហានស្ត្រីដែលមានសមត្ថភាពខ្ពស់អាចរកប្រាក់ចិញ្ចឹមខ្លួនឯងបានទោះបីតែគ្មានស្វាមីពឹងចំហក៏ដោយចាមិនមែនទ្រាំដូចពីដើមស្ត្រីពវលចក្រានមិនជុំនោះអត់ទេចាគឺអត់ទេស្ត្រីសម័យនេះមិនទ្រាំនឹងការឈឺចាស់ទេចាត្រូវតដៃចេញពីការឈឺចាស់ហើយស្ត្រីសម័យនេះគឺមិនទ្រាំនឹងការឈឺចាប់ដេកត្រាំត្រូវកើតទុកអីអត់ទេដើរចេញពីការឈឺចាប់ហើយរឹងមាំតស៊ូអង្គអាចក្លាហានណាស់សមត្ថភាពខ្ពស់ណាស់ចា៎ស្ត្រីសម័យនេះអត់មានទ្រាំត្រូវអីបានរួមការជួបចាប់ទេនេះមិនហាងឡើងទេឡើងទូកទៅទៅមកយកយកត្រីមកបេះមរះត្រីមកយកត្រីយកត្រីអត់ទៅចូលនឹងដាក់ពេកឯងសារទៅយើងដាក់ធុំធុំប្រកបវិញឆ្លប្រហែលត្រីនឹងហ្មងទៅប្រានោះហើយនឹងទៅទៅចូលហ្នឹងតិចប្រានឹងទាំងអស់ណាចាអ្នកគ្រូស្អាតឆ្លាតព្រមទាំងឆ្លាញ់អ្នកគ្រូខ្លាំងណាស់អរគុណកណ្ដោះម៉ែមកជូនឯណាម៉ែបានម៉ែមានបាយដែរអាយុប្រាក់ហើយ
លោកព្រះមានគុណបើចេញអើមានបាល់នេះមានបាល់ហើយនេះជូននៅក្បត់ក្នុងហ្នឹងក្នុងហ្នឹងបន្តិចដែរនេះព្រះបាល់បន្តិចដែរបាល់ហ្នឹងហើយអូខេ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 ឆ្ងាញ់ទៅព្រោះសាមានសុភមង្គលគេថាគេថាសម្លឆ្ងាញ់គ្រឿងយកមកបញ្ជាក់ដាក់អំបិលនេះអំបិលសម្លឆ្ងាញ់គ្រឿងស្វាមីរុងរឿងដែលសាភរិយាមើលមកជុំហ្នឹងដាក់ឲ្យដាក់មិនបរោះដែលមានភាពជោគជ័យគឺតែងតែមានស្ត្រីដ៏រឹងមាំខ្លាំងប្រការម្នាក់នៅពីក្រោយខ្នងនៃភាពជោគជ័យនោះបុរសដែលបានស្ត្រីដែលល្អមិនមែនស្អាតទេណាចាបើនិយាយពីរឿងស្អាតគឺមានច្រើនណាប៉ុន្តែបើជួបប្រពន្ធជួបស្ត្រីដែលល្អគឺមិនងាយរកបានទេល្អយ៉ាងម៉េចល្អចេញពីក្នុងចេះទុកចេះដាក់ចេះសះចេះសាយចេះសំចរិយាមិត្តល្អរស់រីរាក់តាក់សាមញ្ញចេះចាត់ចែងចេះទំនួលខុសត្រូវចេះស្គាល់នៅទូនទីខ្លួនឯងពិភពយាល្អមិនងាយរកបានទេតែបើស្អាតងាយនឹងរកបានណាប៉ុន្តែល្អងាយណាជំរាបសួរអ្នកម៉ែចាជំរាបសួរអូកូនសាសុខសប្បាយអត់កូនអើកូនសាកូនប្រាប់អ្នកស្នងស្នងណាថ្ងៃទី6ស្អែកហ្នឹងកូនតំណេទេនៅខាងភ្នំស្រង់លោកឲ្យអញ្ជើញទាំងអស់ទៅចូលរួមកម្មវិធីសែនតបឆ្ងាញ់មែនសម្លរស្ត្រីអរគុណឆ្ងាញ់មិនបើមិនតបបានសាករសជាតិឡើងហើយដាក់ដៃសាក់ខ្ជុងនេះប្រាអោសប្រាខ្ជុងចាឆ្ងាញ់មែនអ្នកបងសម្លរតំណងជូនម៉ែជូនអីអីបងម៉ែស្លាប់បាត់ហើយហ្នឹងអរខំខំអូខ្ញុំនៅតាមទីនេះណាគេថាបងហើយហ៎មរះប្រឹងអឺចង់ចិត្តអត់ទេបេះហើយណាមដែរគាត់ហើយលឺទៅទៀនសាច់ត្រីនោះឲ្យម៉ែបន្តិចអីទៀននេះនេះនេះប្រដាប់ទៀនឲ្យបានពេញមុខទៅយើទីមួយប្រទេសស៊ីពេម៉ែណាអាថាបក់ភ្លើងនោះហើយជប់ម៉ែថាអុយម្ទេសនោះមិនឆែកមិនដាក់លីម្ទេសនេះម្ទេសគេអ
ផ្សែងខ្លះហើយខ្លះចាំបានឆ្ងាញ់ធម្មជាតិធម្មជាតិបងអូនចៃអសំមួយអញមានសួរបងចាអឺយាយៗម៉ែម៉ែក៏ស្ដាយណាស់នៅក្នុងកម្មវិធីបងនឹងបងអើយក៏ស្ដាយថាកូនបើអើយមកម៉ែវិញមកចង់បានណាកូនបើសុំធ្វើកូនធរទៀតញ៉ាញ់ញោឆាន់ដៃញោម៉ែកណាមុនតាសម្លធម្មជាតិមានផ្សែងខ្លាំងមានហុយខ្លាំងមានភ័យខ្លាំងអូយឆ្ងាញ់លេលំចាស់ចាស់តាមស្រុកស្រែយើងឃើញចឹងតាតលាក់លេខបោកទីតាំងអឺសំញ៉ាំផងចាតលាក់លេខបោកទីតាំងសំឡងមជូរស្រែចាកូនជេកបងម្រះប្រៅត្រីកញ្ចោឆ្ងាញ់សឡប់ឆ្ងាញ់សឡប់ហ្មងចាពូហើយពូហើយពូហើយស្រុកស្រែសុបាយបងចាស្រុកស្រែសុបាយតាវាក់ភ្លួភ្លួណាស្ទើអីបងអូនស្ទើអីសំមួយចានផងព្រោះខ្ញុំជឿចិត្តសម្លស្រែចាស្ទើអីស្ទើមួយជូកអស់មួយជូកអស់បងម៉ែមែនប្រែដាក់ទៅប៉ុណ្ណឹងឯងម៉ែណាអត់បាច់នៅមានតែទក់មានតែយើងមកទៅនេះអូននេះវិញទៅឯងតែសុំមួយចានផងព្រោះខ្ញុំចាតាអូននេះមកមើលអង់គ្លេសមកតិចក៏អត់ថាមិនឯងអូក៏បើមិនចែកក៏បានមកអញធ្វើមកហូបចឹង
ខ្វះម្អមអើអត់ចង់ដាក់ម្អមទេចង់ដាក់ម្រះព្រៅវិញអញ្ចឹងណាចង់ចង់បងម្រះព្រៅកូនជែកស៊ីម្អមចេះស៊ីម្រះព្រៅជាងបងអូនកូនជែកស៊ីម្រះព្រៅជាងសុំមួយចានអ្នកតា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 បតែខ្ចីខ្ចីវាក់ភ្លុកម្សាទៀតទៅអីនេះបងម្រះអត់នេះណាណាបាក់អើយនេះសិនយកកបတ်ទៅកបတ်ទៅណាម៉ាមកទេបងអូនណែនិយាយចិត្តញ៉ាំទេអីតាអូណែណាទៅហានេះណែអូនេះស្មាទៅប្រហុកខ្ញុំធ្លាប់ជួបបងស្រីម្ដងនៅសំពៅលូនបងស្រីស្អាតខ្លាំងណាស់អូយស្អាតអីកាមេរ៉ាទេអរគុណអឡៃសំឡងនេះស្ទើអីបងអូនតាវាក់ភ្លុកម្សាទៀតភ្លុកចាស់ភ្លុកឡើងឡើងនិយាយមួយបងប្អូនសំឡងស្ទើអីម៉ែអើយអស់មកជូទៅរឿងស្ទើមកជូបន្តិចលោកនៅទីក្រុងបាលុងក្នុងផ្លូវស្នេហាគឺទឹកភ្នែកហើយណាគុំនឹកស្មានថាគេស្មងគេថាច្រៀងគេថាច្រៀងកតុយចក្រានបានប្តីមេម៉ាយហើយចុះបើយើងមេម៉ាយហាបានប្តីអីវិញឥឡូវនេះលោកនឹងចេះថែមគ្រឿងរហូតស្ទើអីនេះបងអូនទៅមកជូបន្តិចឯងសឡោ
តាបងម្រះប្រៅណាបងអូនណាវគ្គបងម្រះប្រៅបានមិនឆ្ងាញ់តើបកម្លាំងបានកំឡោះចាស់មេម៉ាយគេថាជាងកទូចក្រានអស់ប្តីមេម៉ាយហើយជួយបើយើងមេម៉ាយហើយឥឡូវបានប្តីអីវិញនេះអត់តែមិនឲ្យមើលទាំងអស់គ្នាណាកច្ចនាងអនន្តានយ៉ាងធម្មទាវណ្ណជីវៈបរមចក្ខុសំណងហែបងអូនឆ្ងាញ់ហែឆ្ងាញ់ហែចាភ្លក់ជាលើកចុងក្រោយបងប្អូនស្ទើរអីតាជឿគមិនភ្លក់បងម្រះប្រើហ្នឹងណាគិតចាំឲ្យអង្អូនណាម៉ាជាត្រែងតិចអ្ហាជាងត្រែងបន្តិចទៀតទៅបានហើយម៉ែបានហើយពេលថាឆ្ងាញ់មិនឆ្ងាញ់ឲ្យបានពីរមុខទៅបីជាទឹកត្រីក៏ដោយទៅបីជាអីក៏ដោយសម្លបងនេះមិនកើតបាននេះនោះមិនកើតបាននេះចឹងឲ្យបានពីរមុខទៅចឹងការក៏ប្រសាសម្លធ្វើការក៏មិនប្រតែមានទឹកមួយគោកមួយបានប្តីកំឡោះតែកូនម៉ាក់កូនជួយលើកសឡលើកអីតើដាក់នៅកន្លែងហ្នឹងតើកូនតាលើកប្រយ័ត្នឈូចាក់ចាស់ហ្នឹងកូនណាលើកមិនធូរចាក់ចាស់ឈូចាប់បងប្អូនចាំបានចាំបានហើយតោះអរគុណចា៎
ាក់ឥឡូវឆ្អិនសន្លោហើយប៉ាតម្លាក់លេខបោកទីតាំងតម្លាក់លេខបោកទីតាំងណាជិះឆ្អិនហាងជិនថៃបន្តិចសំមើលមុខកូនបន្តិចមកអូនអ្នកទៅសំមើលមុខអឺចាមកមកណាសំមើលមុខកូនបន្តិចណាហឹមមកអីមកទីមកណែលើដៃឡើងមកណាណាណាភ្លើងដែរលើលើដៃមិនមែនសួរអីអិនឆ្អិនណៃតាញ៉ាំទាំងអស់គ្នាប្រះមេដាខ្ញុំឯងអង្គុយដូចកក់អញ្ចឹងមកអង្គុយចាំកូនធ្វើម្ហូបហ่ะចាំអង្គុយចាំកូនធ្វើម្ហូបមកត្រូវមកកោបានអីញ៉ាំបាយបងប្អូនទាំងអស់គ្នាព្រឹកនេះបានអីញ៉ាំបាយចា៎ឥឡូវហ្នឹងអូនមកកំពង់ឆ្នាំងចាមកកំពង់ឆ្នាំងមកផ្ទះម៉ែមកមកមកយកព្រះមេត្តាទៅនៅនឹងពេញលោមគាត់រំទៅគាត់អត់ចង់ទៅទេចានៅតាមពេញគាត់ត្រកស្រាយយើងគាត់ជាទម្លាប់ណាទៅទៅពេលទៅនៅពេញមកច្រកគាត់អត់ចេះនៅទេហើយគាត់នៅនេះមានញាតមានផងរបងជាមួយចែតៃសួរនាំអីចឹងណាចាទៅទៅពេលទៅពេញមិនហ៊ានដើរព្រាផ្ទះដាស់ទេឃើញទេព្រោះមនុស្សសាហាវណាមនុស្សដែលមិនស្គាល់សាហាវខ្លាំងចូលសម្លាប់ស្រស់ស្រស់គួរឲ្យខ្លាចណាខ្មោចព្រីបិសាចអត់ខ្លាចទេសត្វសាហាវអសូរទៅពុះក៏មិនទៅខ្លាចដែរតែអ្វីដែលខ្លាចខ្លាំងបំផុតគឺមនុស្សខ្លាចមនុស្សខ្លាំងណាបងអូនចាបានអីធ្វើម្ហូបបងសំឡាញ់ហូបផងតះតះលោកគ្រូតែមិនទៅសតប្រុសចាមនុស្សយើងគួរឲ្យខ្លាចណាស់ចាចឹងប៉ុណ្ណឹងចឹងណាបងអូនទាំងអស់គ្នាចាផ្ញើចិត្តនឹកពីចម្ងាយផងហើយទទួលបាននៅការញ៉ាំបាយហូបបាយពិសាបាយឲ្យឆ្ងាញ់ទាំងអស់គ្នាចាគិតល្អធ្វើល្អនិយាយល្អតែដេកជាសុខណាចាតែដេកជាសុខជូនពរសុខសប្បាយទាំងអស់គ្នាបងប្អូនទៅណាអើយទៅណាអើយទីសុខហើយបង